ឯនេះបូមស្រះជាមួយម៉ោងទៀតបានចាប់ហើយបាទថ្ងៃនេះបូមស្រះនេះសប្តាហ៍ក្រោយយើងបូមស្រះខាងនេះអញ្ចឹងមួយសប្តាហ៍យើងបូមមួយស្រះបាទស្រះនេះបាទសប្តាហ៍ក្រោយហើយសប្តាហ៍ក្រោយមួយទៀតស្រះខាងនោះជាប់នឹងមួយទៀតបាទហ្នឹងហើយចង់ឲ្យបងប្អូនយើងងាកមកចាប់ការចិញ្ចឹមបង្កងក្នុងស្រះសិនជាការផ្គត់ផ្គង់ចំណីយើងដិតដល់ត្រឹម4ខែគឺយើងអាចប្រមូលផលបានហើយជាទូទៅអាយុវាមានពងហ៎ណាមកបងថតតិចមកអូនោះចប់អត់អីអត់អីបានស៊ូមឲ្យមើលបានហ្នឹងហើយអូនអរគុណអូខេ
បាទចាប់ពីឆ្នាំក្រោយទៅនៅពេលដែលខ្មែរយើងអាចផលិតកូនបង្កងខ្លួនឯងបានទុនផលិតរបស់យើងប្រហែលជាទាបអាចប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងបានបាទនៅក្នុងកសិដ្ឋានខ្ញុំនេះនៅឆ្នាំក្រោយឆ្នាំ2020នេះយើងនឹងធ្វើផលិតកម្មសាច់ឲ្យពេញស្រះទាំងអស់យើងមានស្រះទំហំខ្នាត3x6យើងមាន16ស្រះយើងមានខ្នាតស្រះ20x3យើងមាន4ស្រះហើយយើងមានខ្នាត60m x90m យើងមាន1ស្រះហើយយើងអាចនឹងជីកបន្តយើងនឹងធ្វើផលិតកម្មនៅលើផ្ទៃដី14ហិកតាកន្លះនេះយើងធ្វើឲ្យពេញសម្រាប់ឆ្នាំក្រោយបាទនេះដោយសារការសាកល្បងដំបូងយើងរៀបស្រះរបៀបធ្វើប្រព័ន្ធជំរកហើយនឹងការដាំស្រូវដើម្បីឲ្យបកងធ្វើជាកន្លែងជំរកប៉ុន្តែប្រហែលជាក្រោយទៅយើងនឹងមិនរៀបប្រព័ន្ធបែបនេះទៀតទេយើងនឹងប្រើផ្ទៃលាតតែម្ដងដោយយើងធ្វើប្រព័ន្ធជំរកសុបនិមិត្តពីក្រោមបាទកាលណាយើងរៀបប្រព័ន្ធធម្មជាតិយើងខាតពេលវេលានៅពេលប្រមូលផលយើងនៅបាកំ plao យើងនៅសម្អាតរុក្ខជាតិទឹកមួយចំនួនតែបើយើងប្រើប្រព័ន្ធជំរកសុបនិមិត្តយើងអត់ចាំបាច់ខាតពេលចាំងយូរទេបាទការចិញ្ចឹមបកងសាច់គឺយើងប្រើរយៈពេល120ថ្ងៃបងគឺ4ខែណាបងប្អូនគាត់ធ្វើការនេះគាត់ធ្វើយូរទៅគាត់ដឹងបងពេលគាត់ចុះម្ដងម្ដងគាត់មានរបៀបគាត់ដើរគាត់ស្ទាបអញ្ចឹងអត់ងាយជាន់ទេបងហ្នឹងហើយដោយសារស្រះនេះយើងបានចាប់បង្កងសាច់លក់បណ្ដើហ្នឹងតាំងពីមួយសប្ដាហ៍មុនដោយយើងប្រើគេហៅប្រើដៃប្រាស់100ហ្នឹងគឺយើងដាក់ចាប់លក់មួយថ្ងៃ10-20 គីឡូអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងបង្ហើយទៅបានប្រមាណចាំមើលសិន
យើងខាំងខាំងស្បៃនេះបងប្រធានគ្រប់គ្រងនៅកសិដ្ឋានគាត់ចេះជាងយ៉ាងឯងមកសប់ហ្នឹងយកនេះដូចជាម៉ាស៊ីនកាត់ស្មៅបាទគាត់យកមកឆ្នៃទៅបូមទឹកបាទរង្វង់ខ្ទង់ប្រហែលជា20ក្បាល1គីឡូបាទប្រហែលកន្លះម៉ោងទៀតអស់ហើយបងបាទប្រហែលកន្លះម៉ោងទៀតអីហ្នឹងបាទយើងចាប់ដើមប្រមូលផលបាទហ្នឹងហើយខ្ញុំសុំបិទការឡាយប៉ុណ្នេះដោយសារទឹកអត់តាន់រីងប្រហែលជាកន្លះម៉ោងទៀតខ្ញុំនឹងចាប់ដើមឡាយមួយសារទៀតបាទអរគុណបងប្អូន